ួយយួរក្នុងកិច្ចចំនួន63គីឡូក្រាមកន្លះត្រហមផាត់ព្រាត់ធៀវជោគថៃបាត់ព័របានទេទៅព័រដល់ជាប់បានមកទៀតទៀតអាយ៉ាទៀតទៅព័រផាត់ព្រាត់ជោគថៃទៀតចាប់ស្វិតស្វិតបាត់អាយ៉ាទៅមួយដៃចង្ការទៅមួយដៃចង្ការចាប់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 អបិយមេណាមួយដែរអាចចែកការរើអបិមិនឆោតហើយដៃជើងទូរ៉ាយុយទឹកកាយទៀតតែជោគតែកាប់ជោគជោគមកពីជោគផាត់ព្រាត់យកតោព្រិចចាំជោគតោព្រិចអបិសបាយនេះផាត់ព្រាត់អាចអត់ផាត់ព្រាត់អាចអត់ហេជោគតែហេផាត់ព្រាត់ជោគផាត់ព្រាត់ទៅកាប់ជោគតែយើងចាប់ទឹកត្រុំតែផាត់ព្រាត់មិនឲ្យចាប់បានជោគជោគមួយផាត់ព្រាត់ទៅទៀតអាយ៉ាវាពត់ទៅមួយបន្តទៀតណាហើយទៅយកបាយចូលហើយណាអត់ចាំអត់ចាំវិញអត់ចាំចាំវិញចូលតែវិញអត់ទៅវិញទៀតណារហើយអត់ទីនេះចូលទៅដល់យឺតអាយ៉ាទៅទៀតដល់ហើយយើងនិយាយចូលតែមួយសាតាកៅរ៉ាបុកបានទៅយឺតចុកកាច់ញប់ទៅត្រីអាប់កាត់ឬចាក់ស្កាំងទៅចប់ទឹកទី